អ្នកមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស័ក្តិអង្គខ្ញុំប្រកាសរណាសូមនមស្ការក្រាបថ្វាយបង្គំប្រជុំ3ចំពោះព្រះត្រៃសរណៈជាទីពឹងទីរលឹកគឺព្រះពុទ្ធព្រះធម៌និងព្រះអរិយសង្ឃដោយសេចក្តីគោរពតទៅតម្រូវត្រូវលើអង្គខ្ញុំបកូនអាត្មាភាពនិងអរតនីលើកឡើងនៅព្រះធម៌មកសម្ដែងហើយធម៌ឡើងហ្នឹងគឺក្នុងឱកាសឆ្នាំថ្មីអញ្ចឹងធម៌ហ្នឹងក៏បែបថ្មីទៅតាមហ្នឹងណាញោមបងប៉ុន្តែមកងាកមើលញោមញាតមួយឆ្នាំកន្លងទៅដូចអត់ថ្មីដូចកាន់តែចាស់ទៅចាស់ទៅហ្មងមិនចាស់ត្រឹមតែញោមទេអាត្មាអ្នកសម្ដែងនេះក៏ចាស់ដែរញោមឥឡូវនេះកាន់តែចាស់មែនតើហើយឥឡូវនេះ2015ខែចែកចូលឆ្នាំមកម៉ែសព្ទស័កពុទ្ធសករាជ2559ហើយគ្រិស្តសករាជ2015អញ្ចឹងថ្ងៃនេះគឺជាថ្ងៃចូលឆ្នាំក៏ហៅថាទី2វរៈវណ្ណបតហើយខ្មែរយើងកំណត់គាត់សង្កលថាថ្ងៃនេះគឺជាទំនៀមទម្លាប់ជាប់តពីបរមបុរាណដែលបានបន្សល់ទុកមកដល់ឥឡូវហ្នឹងខ្មែរយើងគឺប្រកាន់ភ្ជាប់អារឿងបន់អីមិនដឹងទេតែអារឿងបន់ចូលឆ្នាំគឺដាច់ខាតត្រូវតែចូលរួមប្រារព្ធអញ្ចឹងកូនចៅញាតិផៅសន្តានទាំងអស់ដែលនៅស្រុកឆ្ងាយជូនអីខែចែកចូលឆ្នាំនោះទៅជុំគ្នាជួបជុំគ្នាហើយក៏សប្បាយរីករាយនៅក្នុងកម្មវិធីបុណ្យចូលឆ្នាំថ្មីបាទទទួលទេវតាឆ្នាំថ្មីសិរីសួស្តីឆ្នាំថ្មីអញ្ចឹងឆ្លៀតឱកាសនេះអាត្មាសូមប្រគេនពរជូនពរញាតិញោមពុទ្ធបរិស័ទនៅសាខនៅប្រទេសកាណាដានៅទីក្រុងម៉ុងត្រេអល់ថ្ងៃនេះអាត្មាបានសម្ដែងពធទេសនានៅវត្តធម្មិការាមអញ្ចឹងសូមប្រគេនពរនិងជូនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ជួនរួមជាតិខ្មែរទាំងអស់សូមឲ្យប្រកបដោយសេចក្តីសុខសុខក្នុងសង្គមជាតិសុខក្នុងសង្គមសាសនាសុខក្នុងសង្គមគ្រួសារឬក៏សុខនៅក្នុងខ្លួនរួចចាក់តុកតោកម្មពេលវេលាទាំងឡាយទាំងពួងហើយប្រកបដោយពុទ្ធពោ5ប្រការយុវណៈសុខៈពលៈនិងបដិភិនិយសិរីសួស្តីជោគជ័យវិបុលសុខគ្រប់ប្រការចម្រើនពរនិងជូនពរឆ្នាំថ្មីណាយើងបានមកជួបញាតិញោមជាថ្មីហើយជាប់ពេលឆ្នាំថ្មីទៀតអញ្ចឹងយើងទទួលទេវតាឆ្នាំថ្មីឆ្នាំនេះគឺបុត្រីកបិលមហាព្រហ្មទី3ចុះមករក្សាមនុស្សលោកហើយទេវតាគេតែងតែផ្លាស់វេនគ្នាញោមកូនកបិលមហាព្រហ្មនោះមាន7នាក់ហើយផ្លាស់វេនគ្នាមួយឆ្នាំមកដូរវេនគ្នាម្ដងថែរក្សាមនុស្សលោកម្ដង
ហើយញោមឆ្ងល់ទេឆ្ងល់ទៅហេតុអីបានទេវតាមានអាណត្តិដោះដូរចាស់ដោះដូរថ្មីឆ្ងល់ទេអានឹងមកពីទេវតាគេកាន់របបប្រជាធិបតេយ្យញោមណារបបសេរីគេមិនឲ្យកាន់យូរពេកទេតែកាន់យូរកុំនេះញោមវាផ្ដាច់ការអញ្ចឹងបានទេវតាគេរៀបជាប់មកវាត្រូវបោះគេបើមនុស្សតើជាតាជេកាន់តាអញកាន់យូរទៅយូរទៅញោមដឹងហើយតែយូរទៅកាន់តែយូរទៅមិនអញ្ចឹងអញ្ចឹងអាការដែលកាន់យូរទៅកាន់តែយូរទៅនឹងវាខុសអំពីរបបប្រជាធិបតេយ្យសេរីពហុបកនៅក្នុងមនុស្សលោកផងវាខុសអារបបប្រជាធិបតេយ្យសេរីនៅក្នុងឋានទេវតាផងញោមឃើញទេអញ្ចឹងមកអាណត្តិទៅមួយអាណត្តិគេដូរវេនគ្នារហូតនឹងពេលចម្លែកអីទេវតាមានបកស្រីគាត់មានបកប្រុសមករសាមនុស្សលោកខ្ញុំឃើញកូនកបលមហាព្រំសស្រីទាំងអស់ណាអញ្ចឹងប្រទេសជាតិមួយគឺបើយើងនិយាយពីប្រទេសខ្មែរយើងថ្នាក់ដឹកនាំភេទឆានសត្វប្រុសអត់មានស្រីទេណាបាទបើដោយឡែកយើងទទួលទេវតាឆ្នាំថ្មីសត្វស្រីប៉ុន្តែអត់ឲ្យអំណាចអត់ឲ្យអរិយការងារស្ត្រីចូលរួមក្នុងការអភិវឌ្ឍសង្គមជាតិអូអញ្ចឹងជាចោតស្ត្រីទៅអើយស្ត្រីនឹងសក់វែងតែកណិតខ្លីវិលតែចក្រានមិនជុំឃើញទេចោតអញ្ចឹងប៉ុន្តែអត់ដឹងថាប្រទេសកម្ពុជាយើងញោមដែលលើគេហៅមាតុភូមិមាតុភូមិហ៎អូមាតុភូមិហ្នឹងគឺសំដៅលើមាតុហ្នឹងគឺម្ដាយហើយភូមិហ្នឹងជាទីកំណើតជាទីកើតឬក៏ជាប្រទេសអញ្ចឹងប្រទេសជាតិគឺសំដៅលើមាតុភូមិគឺម្ដាយហ្នឹងគឺជាមាតានៃប្រទេសលោដាលូវនេះគេហៅមាតានៃពិភពលោកទេណាគេមិនមែនត្រឹមមាតានៃប្រទេសទេស្ត្រីគេលើកតម្កើងទៅជាមាតានៃពិភពលោកអញ្ចឹងតលយភាពនៃគេហៅថាការដឹកនាំការគ្រប់គ្រងគឺពឹងពាក់គ្នាទៅវិញទៅមកឲ្យមានប្រុសឲ្យមានស្រីចូលរួមនៅក្នុងការងារសង្គមទៅទៅវារិច្ចចម្រើនអញ្ចឹងងាកមកវិញឆ្នាំថ្មីមកដល់ឆ្នាំចាស់ផុតទៅតើមួយឆ្នាំទៅមួយឆ្នាំវាបានរិច្ចចម្រើនអ្វីខ្លះទាំងប្រទេសជាតិទាំងមនុស្សម្នាដែលរស់នៅក្នុងសង្គមឬក៏យើងទាំងអស់គ្នាញោមបូកសរុបមើលធ្វើអំពើល្អដោយកាយវាចាចិត្តបានប្រមាណមួយឆ្នាំកន្លងទៅហើយធ្វើអំពើអាក្រក់នោះវាបានប្រមាណដែរមួយឆ្នាំកន្លងទៅអញ្ចឹងអត្តន័យនៃឆ្នាំថ្មីនេះគេឲ្យយើងត្រួតពិនិត្យអញ្ចឹងណាអញ្ចឹងបានអាទេវតាហ្នឹងតាទេវតាថ្មីចុះមកទេវតាចាស់គេផ្ទេតំណែងគេរៀបរៀបហើយណាគេរៀបរៀបហើយបបិទម្ចាស់អូនម្ចាស់បងអីគេអញ្ចឹងណានឹងមួយឆ្នាំកន្លងមកនឹងប្អូនបានធ្វើអញ្ចេះអញ្ចេះហូរសាមនុស្សលោកបានល្អណាសុខសប្បាយណាអត់មានទុកទោសអីទេអាអ្នកក្រចេះតែក្រតើអាអ្នកមានចេះតែមានទៅទេវតានោះក៏ខ្វាក់ភ្នែកទៅទៀតញោមរាយការហើយអញ្ចឹងទៅគេរាយការអញ្ចឹងហើយគេក៏ស្នងតំណែងទទួលតំណែងទៅនឹងអាចាស់អាថ្មីជូលប៉ុន្តែយើងក៏លេចមើលញោមអត្តន័យនៃពិធីបុណ្យចូលឆ្នាំទី1ប្រារព្ធដើម្បីជាប្របីនៃជាតិបុណ្យនឹងគឺបុណ្យជាតិ
ណាពោះចូលឆ្នាំហ្នឹងបើញោមអូសាចូលវិញមួយឆ្នាំមួយឆ្នាំនឹងចូលប្រហែលដងបន្តិចចូលឆ្នាំសកលបន្តិចទៀតអាចចូលឆ្នាំស្អីជាណាញ់យូនគេចូលឆ្នាំមកបាយគេទៅបន្តិចទៀតមកចូលឆ្នាំខ្មែរអញ្ចឹងបើយើងរៀបជាហោហែគាត់តែមួយឆ្នាំចូល3ដងណាអូហើយនៅស្រុកខ្មែរចូលអាចទាំង3ហ្នឹងញោមបើស្រុកនេះមិនដឹងទេស្រុកនេះគឺជាថាត់នៅក្រោមច្បាប់បើសក់ខ្មែរចូលសកលមកដល់សាសាឡាអត់រៀនណាគ្រូអត់រៀនវាដូចតែចូលតែមិនចឹងអោចូលឆ្នាំចិនយូនមកដល់សិស្សក៏មិនទៅរៀនគ្រូក៏មិនទៅបង្ហាត់ដូចតវ៉ាកងចូលឆ្នាំដែរចូលឆ្នាំខ្មែរទៀតហូហែអញ្ចឹងមួយឆ្នាំទល់មួយឆ្នាំប៉ុន្តែស្រុកនេះចម្លែកដែរចូលឆ្នាំខ្មែរញោមមានច្បាប់ឈប់សម្រាកអីអត់ទេអីអត់ទៅឃើញហ្នឹងហើយអូខុសគ្នាអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយសូមឲ្យយើងពិចារណាអំពីរូបកាយរបស់យើងហ្នឹងមួយចំណែកថាមួយឆ្នាំទល់មួយឆ្នាំអាយុកាលរបស់យើងចេះទៅទៅមុខឲ្យញោមអត់ថយក្រោយណាអញ្ចឹងយើងត្រូវត្រៀមឲ្យហើយបន់កសលទៀនសិលភាវនីគ្រប់គ្នាដើម្បីជប់លៀងនៅខ្សែជីវិតឲ្យមានន័យខ្លឹមសារហើយអំពើអាក្រក់ទាំងឡាយណាដោយកាយវាចាចិត្តត្រូវលះឲ្យអស់ហើយធ្វើតែអំពើល្អដោយកាយវាចាចិត្តទី2គឺធ្វើឡើងប្ររពឡើងដើម្បីជានិមិត្តរូបនៃបុណ្យជាតិផងក៏ដូចជាសាមគ្គីជាតិផងអញ្ចឹងញាតិញោមពុទ្ធបរិស័ទយើងត្រូវរួមសាមគ្គីគ្នាឲ្យទៅជាជាតិតែមួយពោះចូលឆ្នាំហ្នឹងអត់មានបែងចែកទេណាអត់មានថាបែងចែកខុសគ្នាថ្ងៃទី1ទី2ទី3ខុសគ្នាអត់ទៅចូលដូចគ្នាអញ្ចឹងសបញ្ជាក់ឆ្លោះបញ្ចាំងអំពីសាមគ្គីធម៌របស់ជាតិអញ្ចឹងខ្មែរយើងតែមានសាមគ្គីធម៌ហើយរីកចម្រើនហើយរុងរឿងហើយអត់តបាយបាក់សាមគ្គីធัวហើយគឺបាត់បងហើយមិនចឹងឯងញោមហើយទី3គឺសរៃសួស្ដីឆ្នាំថ្មីគឺយើងធ្វើដើម្បីឲ្យមានសរៃសួស្ដីឲ្យបានសេចក្តីសុខដែលការមកអំពីការធ្វើបុណ្យធ្វើទានជួបជុំក្រុមគ្រួសារជួនតុកជួនសំលេងបំពាកខោអាវសៅស្បៃមហូបអាហារបាំងសកលឧទ្ទិសមគ្គផលឬក៏មកវត្តមកវាអញ្ចឹងឃើញទេរក្សាសិលធ្វើទៀនណាសមាធិភាវនានេះដើម្បីឲ្យបានសរីសួស្តីខ្ញុំឃើញនេះសរីសួស្តីនឹងគឺសុភមង្គលគឺសេចក្តីសុខចម្រុងចម្រើនកើតដល់យើងដល់គ្រួសារដល់សង្គមជាតិណាប៉ុន្តែផ្ទុយទៅវិញប្រសិនបើយើងមិនស្គាល់សរីសួស្តីយើងថាឆ្នាំថ្មីមកដល់ហើយអើយអកូនយើងណាលេងអស់ដៃគេថាលេងអស់ដៃមានឯណាញោមគេអត់យកអសរីសួស្ដីមកដាក់ខ្លួនគេអត់មកទទួលទេវតាឆ្នាំថ្មីទេវតាដាក់ក្នុងខ្លួនគេទទួលអីណាមិនទទួលទេវតាទៅទទួលយក្សាណោះយក្សានោះសូរាណោះណាញោមមានឯណាសូរាផឹកកាលណានាំឲ្យមកឃ្លាវខ្លាក្លាហានប៉ុន្តែក្លាហានក្នុងផ្លូវអីក្នុងផ្លូវខុស
ផឹកស្វឹងទៅក្វៃបងវៃប្អូនជេរគ្នាបច្ចោគ្នាកាត់បច្ចាក់គ្នារហូតដល់គ្រោះថ្នាក់ចរាចរណ៍កើតឡើងនៅស្រុកខ្មែរគឺសបោលេខ1អារឿងហ្នឹងញោមអញ្ចឹងអត់មានទៅទទួលទេវតាទេអាហ្នឹងទៅទទួលយក្សាតើទៅទទួលទោសាតើមិនមែនទៅទទួលសក្ការឬក៏សរៃសួស្តីណាទទួលសរៃសួស្តីនេះដូចយើងធ្វើបន់ធ្វើទៀនអញ្ចឹងឃើញទេញោមនឹងទៅវាមានសរៃសួស្តី3ប្រការកើតឡើងសរៃ3ប្រការហ្នឹងអាត្មាបកស្រាយតាមពុទ្ធសាសនាគឺសេរីឋិតនៅនឹងមុខគឺសំដៅលើមើលគឺវាចាយើងឲ្យស្អាតឲ្យបរិសុទ្ធណានិយាយឲ្យពាក្យប៉ិតឲ្យទៀងត្រង់មានសិលធម៌មានគុណធម៌អីចឹងទៅអានឹងសេរីសួស្តីកើតឡើងហើយឃើញទេអូសេរីសួស្តីទី2ដែលថាឋិតនៅនឹងជើងនោះគឺជើងកាយវាចាអកាយជើងដៃយើងនឹងទៅណាមកណាប្រកបដោយកាយសុចរិតធ្វើអ្វីកុំទៅលួចទៅប្លន់កុំទៅវាយដំច្រំធៀកគេកើតកើតសេរីសួស្តីសេរីសួស្តីទី3ដែលថាឋិតនៅលើដើមទ្រូងណានឹងគឺសំដៅលើបេះដូងសំដៅលើចិត្តសំដៅលើបញ្ញារបស់យើងគឺគិតត្រូវយល់ត្រូវធ្វើត្រូវបានផលមកត្រូវអញ្ចឹងមានច្រើនទៅទៀតញោមឆ្នាំថ្មីនៅស្រុកខ្មែរមានប្របីនៃលបែងលបាំទេញព្រឹត្តលក្ខកន្សែងអីផ្សេងផ្សេងជាប្របីនៃជាតិក៏ប៉ុន្តែនៅលើទឹកដីកាណាដានេះអាត្មាមិនដឹងដែរប៉ុន្តែទោះជាយ៉ាងណាញោមរក្សាបានប្របីនៃវប្បធម៌ជាតិរបស់ខ្លួនតាមរយៈមានវត្តអារាមមានសាសនាអញ្ចឹងញាតញោមពុទ្ធបរិស័ទទាំងឡាយអាត្មាភាពសំដែងធម៌មកប៉ុណ្ណេះក៏ល្មមសំគូទៅតាមកាលពោះស្ដាប់ចានពេកទៅកាយវបត្តិសេរីសួស្ដីអស់ទៅណាអាត្មាទេទេរឿងសេរីសួស្ដីហើយតែយូរពេកទៅក៏ទៅអពមៀងគល់ទៅខឹងទៅទាស់ទៅតែងឬមិនអាមាអាត្មាដឹងទេពោះទៅតាមកាលនិងវេលាមុននឹងបញ្ចប់នៅពធរទេសនាសូមពូតផ្ដំប្រមុំប្រមូលកងការមហាកសលអតិសមិយផលដល់បពការីជួនរបស់ញាតិញោមពុទ្ធបរិស័ទដែលបានបែកកាយទម្លេខន្ធទៅកាន់បរលោកខាងមុខមានមេត្តាបៃតាគ្រូឧបជាយាចារ្យញាតិកាទាំង7សម្ដានសូមបានទទួលយកនៅកុសលផលបុណ្យទៀនសិលភាវនីអំពីញោមទាំងអស់គ្នាមួយចំណែកទៀតញោមញាតិដែលរស់នៅក្នុងបច្ចុប្បន្ននេះសូមរស់នៅប្រកបដោយធម៌រស់នៅប្រកបដោយសេចក្តីសុខនិងរស់នៅប្រកបដោយធម៌សាមគ្គីជាតិសាមគ្គីសាសនាដើម្បីជ្រងលើកស្ទួយជួយជាតិជួយសាសនាជួយខ្មែរយើងឲ្យបានខ្លាំងពូកែឲ្យបានរីកចម្រើនរុងរឿងដូចជាសម័យមហាអង្គរដ៏រុងរឿងហើយមួយទៀតសូមឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់ប្រកបដោយពុទ្ធពលទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសូមអនុមោទនាអញ្ញងធម្មទេនសម្មតាធរទេសនាលើកឡើងមកសម្ដែងថ្លែងដោយសង្ខេបបែបខ្លីក្នុងឱកាសឆ្នាំថ្មីឆ្នាំមេសពស័កពុទ្ធសករាជ2559នៅវត្តធម្មការាម
ទីក្រុងម៉ុងត្រីអាល់ប្រទេសកាណាដាសន្មតថាជាប់តែម្នាក់ឯងអេវ៉ាំងសាទុកសាទុកសា